មានបងប្អូនគាត់សួរខ្ញុំថាតើអាកាត Rakuten នឹងបង្កើតមិនបាទរបៀបបង្កើតកាត Rakuten នេះគឺយើងត្រូវតែមានទី1លេខទូរស័ព្ទទី2គណនីធនាគារទី3សាយកាដូហ្នឹងអាកាតស្នាក់នៅហ្នឹងដែលមានសុពលភាពហើយទី4កាតលេខទូរស័ព្ទហើយនិងគណនីធនាគារហ្នឹងគឺត្រូវតែជាមួយគ្នាហើយយើងទៅបង្កើតនៅឯណាគឺទៅបង្កើតនៅឯហាង Rakuten ឬក៏ showroom របស់ Rakuten ក៏បានដែរនៅកន្លែងណាក៏បានដែរហើយមួយទៀតគឺយើងអាចស្នើសុំតាមរយៈ online ក៏បានដែរគុណសម្បត្តិរបស់កាត Rakuten នេះគឺយើងអាចទិញទំនិញតាមផ្សារទំនើបអនឡាញនានាឬក៏យើងទិញនៅតាមផ្សារទំនើបទូទៅក៏បានដែរអាហ្នឹងគឺយើងទិញនៅពេលដែលយើងអត់មានលុយយើងអាចទិញលើ credit card គេហៅវាហៅគេហៅវាថាជា credit card បាទយ៉ាងហើយយើងទិញមុនយើងចាយមុនបានយើងសងលុយក្រោយនៅខែបន្ទាប់បាទហើយចំពោះសេវាកម្មនៃការសងវិញបើសិនជាយើងសងបង់តាម app គឺអត់គិតថ្លៃទេតែយើងវាទៅតាមអឺ company តាមអីគឺវាប្រហែលជា300យេនក្នុងក្នុងមួយយើងវេទៅម្ដងនេះគឺជាគុណសម្បត្តិរបស់ Rakuten Card អរគុណច្រើន។